សួស្តីនេះគឺជាវីដេអូនៃការតម្លើង TV Sin របស់យើងអា TV Sin ដាក់នៅក្រោយទទួលហ្នឹងនេះគឺជារូបរាង TV Sin របស់យើងនិយាយទៅ TV Sin នេះដាក់ទៅគឺអែមហ្មងសម្រាប់ទទួលក្រោយទទួលភ្លើងចេញមកតាមក្រោយទទួលអីអែមហ្មងហ្នឹងហើយឥឡូវយើងបើកប្រអប់របស់វាមើលសិនមកនៅក្នុងប្រអប់វិញមានសភៅណែនាំមាន accessory របស់វានៅក្នុងហ្នឹងស្រាប់ហើយអញ្ចឹងអានេះជាកាមេរ៉ាដាក់ទៅចាប់មុខទទួលដើម្បី select ពណ៌ទទួលដល់ពេលដែលវាចាប់ឃើញពណ៌អីវាលោតពណ៌ហ្នឹងហើយអញ្ចឹងអានេះ LED របស់វាយកមកបិទទៅទទួលហ្នឹងនេះ LED របស់វាមាន4កង់ហ្នឹងហើយមួយទៀតនេះគឺ adapter របស់វាដោតភ្លើង direct ទៅគឺយើងប្រើជាមួយ TV Sin នឹងបានហ្នឹងហើយអញ្ចឹងនេះទទួលដែលយើងត្រូវតម្លើងចាប់នៅទទួលមួយហ្នឹងការតម្លើងវាគឺងាយស្រួលទេគ្រាន់តែយើងបិទនៅក្រោយទទួលវាហើយគឺយើងអាចប្រើបានតែហ្មងហ្នឹងហើយឥឡូវយើងរៀបចំបិទវាសិនមកការបិទវាស្រួលទេយើងបិទពីលើចុះក្រោមពីឆ្វេងទៅស្ដាំអូពីស្ដាំទៅឆ្វេងហ្នឹងហើយពីលើចុះក្រោមស្ដាំទៅឆ្វេងព្រោះថានៅក្នុង app គឺយើង set up វានៅតាមបែបហ្នឹងហើយអញ្ចឹងវាស្រួលទេមានកង់របស់វាមាន4កង់បិទតមកតទៅដល់កន្ទុយរបស់វាមានវែង2ខ្លី2អាខ្លីហ្នឹងអាកែមសងខាងខ្លីហ្នឹងអាវែង3នៅលើមួយក្រោមមួយហ្នឹងហើយគាត់តែមើលយើងអាចតម្លើងបានហ្នឹងហើយអានេះយើងតម្លើងវាអត់សូវអែមទេដល់ពេលដែលយើងតម្លើងហើយបានកាន់តែអែមទៀតនឹងឃើញវីដេអូមកគឺជាតិតែមកគាត់តែឃើញដាក់មកចង់ដាក់នៅក្នុងបន្ទប់បាត់ហើយហ្នឹងហើយតោះតែឃើញវីដេអូបានដឹងថាអូដាក់នៅក្នុងបន្ទប់ដាក់នៅក្នុងក្រោយទទួលរបស់យើងនឹងដឹងថាជាតិហ្នឹងហើយឥឡូវយើងបិទតទៀតមកបិទឲ្យអស់មកយើង set up វានៅក្នុង app ព្រោះ TV Sin នេះគឺទំនើបខ្លាំងមែនតើប្រើនៅក្នុង app បានទៀតហើយ select ពណ៌តាមទូទួលទៀតហើយយើងបិទហើយដាក់កាមេរ៉ាចំកណ្ដាលមកវា select ទូទួលរបស់យើងដាក់ឲ្យពេញមកហ្នឹងហើយឥឡូវយើងបើកក្នុង app យើង connect ហើយយើង set up វាឲ្យវាត្រូវជាមួយនឹងមុខទូទួលរបស់យើងដាក់មកនេះពីឆ្វេងទៅស្ដាំទៅឆ្វេងអីយើងដាក់តាមហ្នឹងហើយតាម step របស់វាហើយយើងដាក់ទៅពណ៌លោតតាមទូទួលយើងចង់មើលរឿងណាដែលមើលទៅវាលោតតាមស៊ីនអីទៀតអូអែមមកនេះដែលយើងនិយាយទៅវា function របស់វាមានច្រើនចង់ដូរពណ៌ក៏បានចង់ដាក់ឲ្យវាលោតតាមភ្លេងក៏បានចង់ដាក់វាលោតតាមពណ៌ទទួលនេះក៏បានដែរឃើញអត់ហ្នឹងគឺភ្លើងទទួលពណ៌អីគឺវាចេញពណ៌នឹងតាមហត់តាមហ្នឹងហ្មងអញ្ចឹងមើលទៅស្អាតមែនតើនេះមើលទៅអូមានតែមកគ្រាប់នៅក្រោយទទួលនេះគឺមិនបាច់ទៅណាទេគឺនៅតែក្រោយទទួលហ្នឹងហើយពណ៌វាគឺនេះហត់បដិញចង់បដិញមិនក៏បានដែរអូជាតិមកឥឡូវយើងមកទស្សនាការតម្លើងTV Sin របស់យើងទៅវាតែតម្លើងហើយគឺវាចេញបែបហ្នឹងស្អាតចឹងបើចង់ដាក់អាចមើលពីរបៀបតម្លើងនេះបានហើយមើលពីពណ៌វាហើយទេថាវាដាក់របៀបម៉េចពណ៌ចេញម៉េចចាំយើងទិញតាមក្រោយក៏បានដែរហ្នឹងហើយនេះមើលទៅនេះអែមអត់អ្នកទាំងអស់គ្នា
just feel